ปดูว่าจะไม่แสแตงยังไงแต่ตอนนั้นเลยมาตุ้มตุ้มมาตั้งไล่ตุ้มตุ้มมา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 ตุ้มตุ้มចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញសកម្មភាពមួយដែលពួកយើងបានរៀបចំខ្លួនទៅសប្រាយចាស់ពួកម៉ាក់នៅកន្លែងរោងការផងដែរព្រោះអីថ្ងៃស្អែកគឺជាថ្ងៃរៀបអភិភិរបស់ពួកគាត់អញ្ចឹងយើងធ្វើពិធីតិចតួចដើម្បីឲ្យគាត់ភ្ញាក់ផ្អើលផងដែរអញ្ចឹងបន្ទាប់ពីខ្ញុំរៀបចំខ្លួន make up ស្អាតបាតរួចហើយក៏ត្រូវរងចាំពួកម៉ាក់តាំងពីល្ងាចរហូតដល់យប់អញ្ចឹងទៅគាត់មកយកខ្ញុំធ្វើដំណើរតាមផ្លូវក៏ឈៀងទៅយកពួកម៉ាក់ម្នាក់ទៀតចាស់ដែលគាត់រៀបចំខ្លួនរួចរាល់ហើយដែរអញ្ចឹងឥឡូវគឺបើករបងហើយគឺត្រៀមចេញមកដើម្បីទៅជាមួយគ្នាហើយខ្ញុំក៏បានហៅពួកគាត់ថតជាមួយខ្ញុំគាត់ថាអូខ្ជិលថតណាស់និយាយទៅស្អាតតែខ្ញុំហើយពួកគាត់ឡើងងឹតឆឹងអីអញ្ចឹងណាហើយគាត់ថាប្រវត្តិចិត្តណាស់មានពួកម៉ាក់ជាអ្នក vlogger អញ្ចឹងញាកទៅណាក៏ថតទៅណាក៏ថតដែរអញ្ចឹងបើសិនជាគាត់ដឹងហើយលើកក្រោយច្បាស់ជាគាត់ត្រៀមខ្លួនឲ្យស្អាតស្អាតជាងហ្នឹងហើយអញ្ចឹងដើម្បីកុំឲ្យខាតពេលគឺពួកយើងបានឈៀងចូលទៅទិញនំហើយនឹងកាដូមួយចំនួនការពិតយើងបានកំងគេរឹករាល់ហើយនៅយោហើយក៏បានលោមកុដដើម្បីឲ្យកូនកំមនឹងពាក់នៅពេលដែលយើងសប្រាយគាត់អញ្ចឹងណាឃើញថានេះគឺស្រស់ស្អាតមែនតែនពាក់នៅលើក្បាលខ្ញុំប៉ុន្តែមើលទៅរៀងក្មេងពេកអញ្ចឹងយកបដូរមកុដថ្មីយកមួយនេះរៀងចាស់ទុំតិចមើលទៅស្អាតមួយយ៉ាងដែរគឺសិតតង្កាំអីចឹងទៅអាស្រ័យលើការចូលចិត្តនឹងពាក់សំនឹងមុខទេអញ្ចឹងយកមួយណាក៏បានដែរអញ្ចឹងមុននឹងយកទៅសប្រាយកូនក្រមុំនឹងគឺថាខ្ញុំលោមកឆ្អែតដែរនឹងអញ្ចឹងបើសិនជាគាត់បានឃើញហើយកុំអាអន់សពុនចិត្តអីធ្វើម៉េចបើលក្ខណៈថាមុននឹងទិញឲ្យពួកម៉ាក់ត្រូវលោអស់ចិត្តសិនថាសំឬមិនសំកុំឲ្យយកទៅអត់សំអីអញ្ចឹងណាហើយធ្វើដំណើរនឹងគឺឆ្លងកាត់វិមានឯករាជ្យនិងដំរីជាន់ខ្លាគឺនៅទឹកដីខេត្តកំពង់ធំផងដែរហើយខ្ញុំស្រឡាញ់មកគុតនឹងមែនទែនមើលទៅស្រស់ស្អាតហើយតាក់ទាញខ្លាំងតែម្ដងអញ្ចឹងថ្ងៃហ្នឹងគឺចូលរោងហើយឃើញថាមានឡានអីច្រើនហើយភ្ញៀវសិតទៅបងប្អូនខាងកូនកំមុំកូនកន្លោះមកជុំជុំគ្នាហើយនឹងមកមើលការខុសត្រូវលើហាងរៀបចំតុបតែងឌីហ្សាញផ្កាអីអញ្ចឹងណាហើយពេលហ្នឹងគឺពួកគាត់កំពុងទៅហូបអាហារពេលល្ងាចជុំជុំគ្នាទាំងអស់ហើយយើងទៅសប្រាយគាត់និយាយទៅគាត់រៀងភ្ញាក់ផ្អើលខ្លាំងមែនទែនពួកអីសុកសុកសាប់ឲ្យយើងចេញទៅអញ្ចឹងណាហើយយើងក៏ហក់គាត់ថាយើងយក QR code នេះឲ្យគាត់ដើម្បីទុកនៅថ្ងៃស្អែកពេលដែលរៀបការគឺអ្នកដែលចង់ដៃថាមានលុយខេសលុយអីហ្នឹងគឺអាច scan បានអញ្ចឹងងាយស្រួលសម័យឥឡូវឲ្យតែមាន bank account ធនាគារនីមួយៗឲ្យតែគាត់មាន QR code scan យកលឿនលឿនហ្មងអញ្ចឹងពេលហ្នឹងពួកយើងគឺនាំគ្នាលេងសើចផងអីផងពួកអីគាត់សប្រាយខ្លាំងសុបាយខ្លាំងហើយណាមួយពួកយើងកម្រជប់គ្នាណាតើតមានកម្មវិធីអញ្ចឹងអីទេបានជប់គ្នាឬក៏ជប់លៀងឬក៏ហៅអីអញ្ចឹងណាហើយពេលហ្នឹងគឺខ្ញុំក៏អត់ភ្លេចថតខ្លួនឯងណាព្រោះថតតែពួកគាត់ពេកហើយក៏បានសុំកូនកំឡោះកូនកំមុំហ្នឹងគឺថតជុំគ្នាមួយប៉ុស្ពីរប៉ុសអីអញ្ចឹងទៅដើម្បីផ្ដិតយកនៅសកម្មភាពមួយចំនួនអញ្ចឹងទៅហើយពួកគាត់ហ្នឹងគឺនៅតែសុបាយរីករាយហើយម៉ាក់របស់កូនកំមុំក៏គាត់ឃើញគាត់ក៏មកចារៈតាក់សួរនំអីចឹងទៅហើយសប្បាយលេងហើយមើលទៅទស្សនភាពទៅដឹងហើយហើយនៅពេលដែលពួកយើងបានចាសប្រាអីរួចរាល់ហើយក៏សុំថតជាមួយគ្នាជុំគ្នាដើម្បីទុកជាអនុស្សាវរីយ៍អីចឹងណាឃើញថាមើលទៅគឺអនុស្សាវរីយ៍ល្អល្អបែបនេះគឺយើងត្រូវតែចងចាំទុកហ្មងជាមួយពួកម៉ាក់ហើយជាង10ឆ្នាំដែរអញ្ចឹងការរាប់អាននេះគឺមិនមែនជារយៈពេលដែលតិចទេហើយគឺនៅបន្តទៅមុខទៀតចឹងបានខ្ញុំនិយាយថាមិនថាពួកម៉ាក់បងប្អូនឬអ្នកណាទេដល់ពេលដែលយើងរាប់អានគេយើងអាចថាយើងគិតតែផលប្រយោជន៍ទេគឺយើងត្រូវតែដឹងពីសុខទុក្ខគ្នាទៅវិញទៅមកហើយទៅជួយគ្នាព្រោះម្នាក់ម្នាក់គឺសុទ្ធតែមានទុក្ខលំបាកនិងបញ្ហារៀងៗខ្លួនគ្មានអ្វីចាល្អជាងអ្នកដែលមនុស្សនៅជុំវិញខ្លួនយើងមិនថាបងប្អូនឬក៏មិត្តភ័ក្តិឬក៏អ្នកធ្លាប់ស្គាល់គ្នាទេយើងបង្កើតតែទំនាក់ទំនងល្អល្អទៅគឺជីវិតយើងគឺមានក្តីសុខហើយក៏មានន័យដែរអញ្ចឹងណាហើយពេលហ្នឹងគឺយើងបានសប្រាយពួកគាត់រួចរាល់អស់ហើយក៏ចេញដំណើរទៅវិញហើយគាត់ខាត់ទៅញ៉ាំបាយញ៉ាំអីនៅនឹងដែរតែអត់ហ៊ានដោយសារតើបងប្អូនពួកគាត់ច្រើនកុំឲ្យញញឲ្យរំខានគាត់អីចឹងណាយើងក៏ទៅចាស់ណាត់គ្នាញ៉ាំពងទាកូនកន្លែងឆ្ងាញ់មួយនិយាយទៅខ្ញុំឲ្យតែម្ដងខែតគឺអត់ដែរចោលទេកន្លែងហ្នឹងខ្ញុំនិយាយតាមត្រង់ព្រោះអីកន្លែងហ្នឹងគឺញ៉ាំទៅវាឆ្ងាញ់ហើយនិយាយទៅជក់ចិត្តហ្មងចាស់វីដេអូសប្រាយថ្ងៃនេះក៏បានបញ្ចប់ហើយអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដើម្បីតាមដានទស្សនានៅវីដេអូនីមួយៗរបស់នាងខ្ញុំបើសិនជាមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យអីនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាស់សូមអរគុណសូមជម្រាបលាបាយបាយណាចា៎